mà chúng mới can thằng ra cho bao khang crom bằng câu bơi Campuchia bao chưa còn aiនឹងចាញ់ mid lane មួយណែដែរ Valen ដូចជាមិនសំណុំទេដែលការ pick វគ្គនេះ Valen អត់មានអី copy ទេក្រៅពី Glue a lot God អូ God បាទ God ជាមួយនឹង a lot រៀងបាក់រត់តិចតែបើយើងបូកមុនអូខេបាទ God រៀងប្របាណាបាទរៀងប្របាមួយ a lot តិចដូចគ្នាបាទអញ្ចឹងចាំមើលជាមួយនឹងក្រុមអង្គរបរិយារបស់យើងតើវគ្គទី2នេះគាត់ធ្វើបានល្អកម្រិតណាដូចគ្នាផងដែរសម្រាប់ពួកគាត់យេបាទចឹងចាំមើលអង្គរបរិយាជូនពរគាត់ធ្វើបាននៅក្នុងវគ្គទី2ដើម្បីបន្តចូលវគ្គទី3ដូចគ្នាផងដែរ Draft ក៏បានបញ្ចប់ដូចគ្នាផងដែរបន្ទាប់ពីបញ្ចប់វគ្គទី1មកហើយតើវគ្គទី2មួយនេះយើងអាចទាមទារបានមួយបន្ទុកវិញបន្តចូលវគ្គទី3បានដែរឬទេបាទអាយ៉ាដូចរៀងផ្លែតឆាត់ប្រាប់គ្រប់ឆាត់ហើយបាទចឹងយកមើលបាទទស្សនិកជនរបស់យើងបាទជាមួយនឹងការប្រកួតជាមួយនឹងវគ្គទី2រវាងកម្ពុជាប៉ះជាមួយនឹងមីយ៉ាន់ម៉ានៅក្នុងការប្រកួត Asian Game 2026 Qualifier នៅប្រទេសសិង្ហបុរីផងដែរ Spotify yes ធម្មតាបាទ spell ឈាមពីទីឧត្តម Flicker ពីច័ន្ទមករានិង Purify ពី Pavin អំឡំរបស់យើងបាទមានការឆ្នៃទេតែអំឡំ support ចេញមកពី Fred ខាងគេ make ពី Grenavia comment basic ពីអ្នកពី Jusin និង Galu បោះទៅលើទីឧត្តមបំបាក់ lane តិចហើយអូយបាទ mid lane ដូចនិយាយចឹង mid lane រៀងទៅបងកាអើយកុំឲ្យគេបោះអូយចិត្តឈាមតន់វាយវិញអញបាទបោះ stand អំបញ្ញមិញគាត់បោះទៅលើ Jusin ណាបើគាត់បោះលើ Galu មិញល្អបាទមិញខ្ញុំភ័យហ្មងបងកាហើយអីមិញវាយ passive អត់តន់មិញទៅមានឈាមអូ retreat យកតែម្ដងមកពីច័ន្ទវ័នលឿនតែគាត់ fast clear ហើយយើងត្រូវការ fast clear ដើម្បីដើរចេញពី mid lane ហ្នឹងអូយសំខាន់គេ combo ចេះជូសិនលើកមកក៏វិញវា load ultimate យកហ្មងហើយ combo មកកណ្ដោអា lot ផ្ទះមកក៏វិញវាលើក ulti បានដែរបាទអញ្ចឹង combo គេរៀងធំដែរវគ្គនេះក្រុមអង្គរបរិយារបស់យើងត្រូវប្រយ័ត្នប្រយែងនៅក្នុងការ team fight ដែរខ្លាចចូលក្តៅគេការបោកបញ្ឆោតរបស់គេបាទព្រោះតែយើងហ៊ានតែលងខ្លួនអាឡុតគេ combo ultimate flicker មកធ្ងន់អឹបយកមកបាទអត់អីជឿជាក់លើក្រុមកម្ពុជាអង្គរវរីអាចធ្វើបាននៅក្នុងវគ្គទី2បន្តទៀតដូចគ្នាផងដែរណងបាទឥឡូវ level 4ចេញមកពីច័ន្ទវ័នដូចគ្នាផងដែរដើម្បីធ្វើការ gang ទៅលើ experience land ទុកឲ្យជាមួយនឹងមេងកុងមាន level 4នឹងងាយស្រួលในការ control ជាមួយនឹង total ទី1ហ៊ានចូលអត់លោតចាប់មក flicker មួយចាប់តែ stand ប៉ុន្តែមានការបោកដូចគ្នាផងដែរចាំទៅណាបាត់ជាមួយនឹងវាត្រឡប់មកវិញពុះមួយដូចគ្នាផងដែរមានការចង់ការវាយជាមួយនឹងតែមានការវាយមកពីការក្រុមកម្ពុជាក៏មានការស៊ីងចាត់ទៅចាំមកបតដាច់ទៅពីមួយបាទទីឧត្តមឡើងឈាមមកវិញទៅជាអត់អីនោះទេបើកនេះចុចឈាមវាយមកវិញយកបានជិះតែឡនមកវិញដូចគ្នាផងដែរចង់ណាបោះមកវិញដកថយក្រោយបញ្ចប់វគ្គតែយើងអត់មាននៀកដូចគ្នាបាទយើងអត់នៀកតែយើងបានមក say hello Mystica របស់មកចាំបានដូចគ្នាចង់វាយចិត្តមែនតែជាមួយនឹងការបោះ skill មួយដូចគ្នាដែរវត្តមានរបស់ច័ន្ទវ័នក៏បានត្រឡប់មកវិញដូចគ្នាដែរតែជូស៊ីនជាប់ជាមួយនឹងការថតពេលនៃការប្រទេសសាន់ដល់ពេលសាន់វឡាម៉ាំងដាច់ខ្វិតបាទជាមួយនឹងជូស៊ីនបាទជាមួយនឹងការជាប់ stand មិញធ្វើឲ្យជូស៊ីនលងឹតមកឆឹងយកមកការមកផ្លិតតែ3 stand ប្រដាក់គ្នាបាទមានទាំង Fredrin ធូនជាប់មានទាំងទីឧត្តមទៅថែមមកតង់ទៀតមានទាំង God របស់ Stan តែណាមិញគេចាប់ដើម trade មកវិញដូចគ្នាព្រោះគេដឹងហើយថាមក team fight មិញគឺគេ fail ខ្លាំងមែនទែនបាទគេចង់កាក់ use កុំឲ្យ level 4 មុន total តែសមាជិករបស់ក្រុមអង្គរវរីរបស់យើងគឺគាត់ដឹងដូចគ្នាផងដែរនៃ flow rotation របស់ខាងមីយ៉ាន់ម៉ាបាទអញ្ចឹងមក team fight មិញគេ fail គេ trade យកបានជាមួយនឹងសัตว์បេតងមួយហ្នឹងគឺចំណេញដោយឥឡូវបាននិយាយថាសัตว์ jungle ហ្នឹងគឺបុក experience ច្រើនមែនទែនគេទៅ trade sang ស្មាយយើងយកទៅថល Yes បាទថលគិតប្រយោជន៍រួមតែជាមួយនឹងមេងកងជាមួយនឹងច័ន្ទវ័នប៉ាំងគាត់ចាប់ជាមួយនឹងការលើកស្គីបោទៅមកបូតសូលពីនឹងដាច់ដូចគ្នាប៉ុន្តែមិនអីទេបាទមួយសិនមកវាយទៀតធនមួយដាក់ជាប់បាទងាយតិចតែយើងខាតពេលការ farm គួរសមដែរពុះយកជាមួយនឹង experience grab level 6ទៅឡើង level 7បាទហ្នឹងហើយគេយកអាហ្នឹងយកបានទៅថលផងតែគេលួចមិនគេយកអាទូកនេះមួយទៀតនេះបាទគេលួចបានពីរហ្នឹងធ្ងន់អឹបហ្នឹងហើយចាំមិនថាឥឡូវគេទៀមទាឲ្យjungleគេទៀមទាឲ្យលេង aggressive លួចបានច្រើនហើយតែចំណេញណាបាទប៉ុន្តែហ្នឹងគាត់ពឹងបែរទៅលើ roamer និង mid lane ដែរណាដើម្បីជួយរឿងហ្នឹងជួយបាទការចូលទៅថលដូចនិយាយហ្នឹងការចូលទៅថលគិតជើចំណេញប្រយោជន៍រួមតែបើសិនជាការលួច creep
Châu khơi này. Châu ta bây giờ tay cái điện. mùi. Mà Vì vẫn thế chẳng là cái nó một level. Mà level được nè. Mình là cà phê, là bò phà viên. Mà là khang lơ miên vọt miên rồi bò khang chẳng là cái win via. Phà viên nó phàm ban thom ra nó tê. Tại cái lấy chúng mình đang khang cái châu trong tiết đó để mơ chúng mình đang clip cái lúa ban tiết ta hơi. này, tại sao ta kết đang tha ở tiêu đom có cầm phong tài chui chúng mình phá viên trong cà phê mà. Chẳng cái lùi bán lùi. Đang muốn đang sẽ Fred bảo tha speed farm rồi đo của mình nó viết vào bạn đó. Lại này châu tẹo bao kê đây được tí. Vùng vợ cho nằm chón proi vô tay đâu. Và mẹ nó chăn là ván nó bên đây phơ tê clip hai. Và clip hai dương ta bắt khóm cái giò lửa dương ta lửa kia mà giò khổ. Bà cái sim trade ban chran này tên mẹ đom tha cái squat cho ban phải cầm cam chi bao nhiêu bảo cả. Bắn phải là slash muối, bỏ san là bấy chuối tại vì mình chư tế láng chiêm ta lắm mà bên chư tế. Tại Ospel Stan, Ospel chiêm đổ mua cho mình là final slash. Và chúng mình đang mình cùng là các bạn nó ai đừng quan tâm lớn đến team fight pram tôi là pram ready nó bác đi vô tay mà đâu mình sẽ làm vô này check conceal được thêm nào bị đâm con ở từ nước kia ra cho anh chúng slow và bây giờ bao khang kiri bên nó để tri vô ban nó thêm là stress đánh cho tay bị đâm ai cho anh AOG đọ thôi cho ta chúng mình đang objective nó tê ai đang fight slash mà đó tiết từ lớn mấy cùng và OTT cái lên mùi nó tê Picrom Monco bây giờ cứ ca control objective vẽ này hiện smooth mình đến bà smooth ra tay complete no kari cái cầm pung tại free farm này bàยังthử bị giật giấy nhà phù team fight ní bây giờ vậy tham ban objective của bên công tác bây giờ ban vậy mình đang tha của viên viên bao kế cứ chăng là cái lên slide này chẳng ca nó một man pi từ thó 4 kill nó không đáy á tay cái tầm khay tay bỏ cả tại sao ta chăng là cái cứ nó một lôi từ lưỡi chăn đập ban đôi khi này này và cái team trade ở vậy là cái dọc bán cái lùi bàแล้วในครั้งคราวมีการบักแม่ปีตีดอมได้ดำใบเงี้ยซัวลอยจมูกในชั้นดำวันในการฟาร์มจมูกในคลิปในครั้งคราวมาต่อเตี้ยดำใบกับหมอยมีการลุยบ่แต่รู้บอกเกกับต่อบักแม่หนึ่งต่อปอมีนมีอารมณ์ท่าทางเลืออันมีการจ้องจับจมูกในเมงกุ้งโดยจะลุยจมูกในสัตว์จะบัดปีมวยบัดตาหายหาวินบักแม่เปิดเคยจมูกในการเช็คแมปโดยเพียงปนายบัดแต่เมียเมาบ่ในการบอสสกิลมวยดำใบดำลมแคนมาจุดสิ้นในแข่งเลิศประธานในแข่งเลิศอะไรจุดในแข่งเลิศแต่ในแข่งคราวมีการจับบ้านจุดในครูมวยนักเคลียร์ปนายมวยนักมิสติกัสดัดบัดนะฮะในแข่งเลิศก็มานักโยบันเมงกงนักเคลียร์ปนายปีเฮโร่เป็นการดอทอยจังปีเมงกงในแข่งเลิศดอจุดในโรเมอร์โยบันจุดในเทียวันทาร์เรนแต่ได้มาเตอร์จังโยเมงกงไม่เจริญเงี้ยสุเล่แต่เมื่อกี้จะขมิดโยทีวันเลยอย่างอัดบันมิดอ่ะบ่จะเมื่อตายเมื่อเตอร์โดยจิตติวดอมจังตะกะcáiแข่งเลิศบอกไงจังใบเลยโดยจิตดังไงโอ้ยกัมปัตเตอร์บอสันเชียมมันก็ขมิดจังบันมิดแลนด์ยังกันทายอบันบอกไงโอเคเดตรีบ่าเกตรียอมคลิปแครบบ่าเอ็กซ์เพรียนแครบจะได้ไหมนักแข่งคราวโดยจิเกตเมาตัวเต้ปะไตผ่าวินก็มาแฟนมิดแลนด์กรีนั่นมันต่อการจ้องบกจุ่มเที่ยวบอลแต่นักแข่งคราวมันต่อที่ปะไตต่อทอตีบ่อยบ้านจังเมาที่คะแนนปะไตอาจจะเมื่อการคอนโทรลแต่มีการตัวลุ้นจะได้หรือออสแต่มีการตกแมนปีผ่าวินจุ่มแต่นักแข่งคราวทอลบัฟโอเรนกับ ปรามโตบูนะมวยปรามโตบูนผูพาวินยิงกับพงแต่ฟาร์มขอไม่บ่ายกะรีกะมวยสมาไปยังไอ้หนังมาต้นมาเถอะมวยสมากะรีไม่เอาแต่แม่ตากะรีพาวินโอแต่แม่ต้นโอแต่แม่มวยดาวจมวยนังการดาวฟลอก็เซฟโดยที่ปีพาวินมันอาจมีการกะได้มันอาจจะต่อเล่ทอเล่งทอจะเมื่อทอไม่นิ่งไตจียังหน้าร็อกแคนวอลโอ้แม่ว่าทอนชวบจุมันในการบอสซันจุมันในมิสติกัสไฟนอลสลาปในAOGในการคราวไปได้จับบาชิโก้จุมันในนักนาบันได้บาจับจุมันในคุมินเวจ้องจังนานลงจะได้พี่ไม่โกบันดัดชาวบ้านอะไรบันดัดชาวบ้านจวบมาเดียวในคดีมวยตัวลงไปพี่ไม่คงยอดได้เราลงจะได้ตามบันดัดจนเตะบัดปีเราโดนจุมันในไม่คงมวยตายเป็นนอตัดทอตีใบก็จีตัดทอระบาดครอมการมาเชียร์ระบาดเยอะมาได้บ้ามันแต่จุมันในโกกรมอังโกบริระบาดเยอะพอได้มาตอนเอาจะเตะบอกการมิดเลนแต่มันไว้ดิว่านะแต่นะไม่ในขนมแวะตีปีนี่คือชิมวยนังกายพาวินเมียนคลังเหมือนเดิมบาชเมื่อการเลยบากอดมันจะเบรกเลยอัพลิกจังเตยนะรถมันรวยโยเตเมียนสลามกับฮอมันโดนตัวไปได้จุมันอัพลิกเกอร์แต่จุมันเพลเบสอยากโจมามวยปีใบตายยังบัดบังจุมันนังไปยังบอลบ้าจุมันนังแบล็กซิ่งด้วยใบบอลไว้ตรงนี้มาได้ใจจุมันนังลอบชียตามมาได้AOGช่วยมาปีโอดำรวยจุมันนังพาวินเรามาเป็นรุ่นมาได้ตายจุมันนังจันทร์มันมีการดาวทอยมาได้ไอ้นังเปียลีจะเล่าดำบริการช่วยตายกันเลยจุมันนังพาวินรถที่จะเรารุ่นไปกับไฟบอลมาได้รถรวยปีพาวินตายจุมันนังไอ้ยาโอดำรถรวยเตี้ยนลงมันมีเหลี่ยมบัดบัง
ពីក្រុមអង្គររៀនរបស់យើងវគ្គទី2នេះគឺល្អមែនតើជាមួយនឹងការ cover គ្នាជួយគ្នាទាន់ពេលវេលាល្អខ្លាំងមែនតើតែអ្វីដែលជាការសម្រេចចិត្តរបស់កៅផាវិនគឺខ្ញុំដាក់សរសើរគាត់មែនតើដោយសារតែពេលខ្លះគាត់ហ៊ានលេងគាត់ហ៊ានវាយនៅក្នុងវគ្គទី2គឺគាត់ហ៊ានមែនតើណាបងកាមកខ្លះគាត់គឺបញ្ចេញ damage បានច្រើនមែនតើណាមួយទីសមាជិករបស់ក្រុមមីយ៉ាម៉ាភាគច្រើនចាញ់ការបោកបញ្ឆោតរបស់យើងឃើញយើងឈាមទីរៀង control បាទនៅក្នុងវគ្គ2នេះពីមីយ៉ាម៉ាក៏រៀង control ច្រើនមែនតើមកបច្ចុប្បន្ន9នាទីការនៅមុខ 3k goal លេខនេះប៉ុន្តែតែការនៅមុខ 3k នេះគឺមានមែនតើទៅលើ Pavin យេបាទមិនគឺបាត់បង់តែមករាមួយតែម្ដងគឺច័ន្ទមករាគឺរ៉ែហ្នឹងហើយបាទដោយសារគាត់អស់ sticker ពីការជីករបស់ Kalu ដែលជាហេតុឲ្យគាត់មានការរត់បបាក់រត់តែមកការបាត់បង់របស់គាត់ក៏មិនជាបញ្ហាដែរព្រោះគាត់អស់ហើយគឺចាញ់អស់ skill យកតែម្ដង skill ទី1 skill ទី2និង Mystic Gust របស់គាត់ ready ណាមកក៏បានចាញ់ Billy Kalu ទីដំបាក់ម៉ែតបានស្អាតខ្លាំងមែនតើកន្លែងនេះឡទី1ក៏ចាត់ចេញមកដូចគ្នាប៉ុណ្ណេះបាទលើបាក់ម៉ែតខាងគេទៅយក map lot ខាងយើងទៅការ clear land នៅខាងលើចំមុនសិនមកដែរ lot ទី1ក៏បានចេញមកដូចគ្នាដែរតែកន្លែងជាមួយនឹង map ត្រូវការឆែក map កន្លែងនេះមែនតើឆែក map អីយ៉ាចេញលឿនពេកហើយចោលទៅណា Mystic God មិនចាប់ជីវិតរបស់ Kalu ជាមួយនឹង Sky Blazer ចេញមកពី Juicy ក៏មិនអាចធ្វើបាន lot ទី1មកនេះជាមួយនឹងក្រុមកម្ពុជារបស់យើងឯងមានការយកច្រើនជាមួយការបើកនេះពីមេងកងបើក map មកឃើញវត្តមានជាមួយនឹង Final Star ធ្វើចាញ់ចង់ធ្វើក៏មិនបានជាមួយនឹងបើកឈាមជាមួយនឹងទី10ក៏បាន lot ទី1ក្រុមកម្ពុជារបស់យើងប៉ុណ្ណេះអូយការលេង0យ៉ាងស្អាតមកការសឹងតែរត់ចំណុចខ្វះខាតអត់មាននៅក្នុងវគ្គទី2នេះមកគឺការ0 team fight មួយគឺស្អាតខ្លាំងមែនទែនសម្រាប់ក្រុមកម្ពុជារបស់យើងបាទមកឡតនេះចាំមើលអាចយកបាន T2 ទាំង3ផ្លូវដែរទេព្រោះថាបើសិនជាបាន T2 ទាំង3ផ្លូវចំណេញហើយបើសិនជាបាន T3 មួយផ្លូវរត់តែចំណេញបាទតែយើងត្រូវប្រយ័ត្នដែរពេលបុកផ្ទះគេមានអាឡតអាឡតគូតែប្រយ័ត្នមែនទែនបើសិនជាអាចគូតែវាយអាឡតធ្វើម៉េចក៏អស់ flicker មុនសិនណាមកទៅញ៉ោះអស់មួយណាក៏បាន flick ឬក៏ final slash គឺចំណេញសម្រាប់យើងពេលដែលយើងបុកផ្ទះគេបាទអញ្ចឹងឡតទី1កំពុងធ្វើដំណើរនៅខាងលើតែគេនៅសល់សៀលតារ៉េតដូចគ្នាប៉ុណ្ណេះទីដំបើក map មើលឃើញជាមួយនឹងវត្តមាន Kalu មានអារម្មណ៍ថា Kalu ក្នុង map មួយនេះគឺពិបាកในការ check map ខ្លាំងមែនតើដោយសារតែ damage របស់ច័ន្ទមករាគឺជ្រឺខ្លាំងពេកប្រភេទជាមួយនឹង true damage បាទអញ្ចឹងបើពាក់ល្មមគឺទុកបច្ចុប្បន្នដូចគ្នាដែរតែយើងកលេចជាមួយនឹងខាងកវិនវារបស់ខាងមីម៉ាគឺគាត់ទៅ clear lên នៅខាងក្រោមទៅទេចាំមើលនៅខាងលើនេះអញទៅយើងណែទីអាដាមបើកជាមួយនឹងខនគប់ស្តានមួយត្រូវបានឡបែកជាមួយនឹងសៀលមីឡែនគឺខាងលើតែជាមួយនឹងខាងក្រោមមានការបុកយកសៀលត្រូវបានការបើកនេះយកដល់ Final Star ជាប់ជាមួយនឹងច័ន្ទវណ្ណដូចជាយកអត់បានទៅទេជាមួយនឹងមីនេះមិនដល់អញបុកបានយកទៅទៀតស៊ីតែជាមួយនឹងបានប៉ុណ្ណេះចង់ចាណាមានការដល់ថយជាមួយបាងគ្រីតែរត់រួចតែកន្លែងជាមួយខាងក្រោយមកពីខាងកលូនឹងបណ្ដាជាមួយនឹងការគាត់ទេអូជីមកជាមួយខាងសូនប្រែបាត់បង់ជាមួយនឹងខាងបីកងទេបីកងដល់បាត់បង់ការបីបោចាក់នេះបោដល់ខ្លួនតែបាត់បង់ជាមួយនឹង2ដុល្លារត្រឡប់មកវិញប៉ុណ្ណេះ2ដុល្លារជាមួយនឹងទីដែលខាងលើគឺចំណេញខ្លាំងម្ដងពីខាងក្រុមកម្ពុជារបស់យើងណាមួយផាវិនគឺមាន4 kill នៅក្នុងដៃទៅហើយមានមែនតើខ្លោចមិនគាត់បញ្ចេញជាមួយបានច្រើនតែមួយទៀតណាខ្ញុំដាក់ credit ឲ្យទីឧត្តមដែរបងការមក team fight មិនមែនគាត់លោតបណ្ដេញការ៉េចេញពី team fight យកមកអូយអំបាញ់មិញខុសតើមើលជំហានត្រូវមួយសាន់ហ្នឹងគឺដាច់យកមកបាទអូយមក T3 នេះគឺចំណេញមែនតើបាទពីក្រុមកម្ពុជារបស់យើងអាចនឹងមានវគ្គទី3ដែរឬទេណែបាទអ្នកកងត្រហូដល់ហើយបាទ Win on Nature ក៏ដូចជា Queen Wing បាទ Queen Wing ចូលខ្លួនទៅលើ Queen វាផងដែរយើងយក Ice Skin Ward បាទយក slow បាទយើងសូវយក full damage ដែរយើងយក slow ដើម្បីលេង utility និយាយទៅគាត់លេងភាគច្រើនគេលេងលេងអម team fight ព្រោះអ្នកបញ្ចេញ damage វគ្គនេះគឺពឹងទៅលើ Pavin មួយក៏បញ្ចេញ damage គ្រប់ដែរបាទបញ្ចេញគ្រប់ប៉ុន្តែគាត់ត្រូវតែ check item មែនតើគឺត្រូវដឹងថាគេមានជាមួយនឹង Winner Nature អញ្ចឹងប្រយ័ត្នលងជាមួយនឹង Winner Nature របស់គេដែរអត់ទេបើតាមខ្ញុំចាប់អារម្មណ៍មើល Pavin នៅក្នុងវគ្គនេះខ្ញុំគិតថាលោកគ្រូបំបិតគាត់បានប្រាប់ឲ្យថាវគ្គនេះអត់ commit វាយការីទេអត់ commit ហ្មងជាក់ស្ដែងនៅ team fight មិនហ្នឹងបើសិនជាគាត់ចង់ចូលដល់ការីគាត់នឹងចូលដល់តែគាត់អត់ចូលទេគាត់ព្យាយាមតេស្តហើយទីឧត្តមចាំលោត ultimate ដកការីចេញពី team fight មួយចប់បាទ Wishing Lantern មិនឃើញ Butterfly Goddess លោតមកពីខាងច័ន្ទមករាមិញអាយ៉ាបាទលោតជន់តែរៀងខោចបាទមានអីវគ្គ freestyle បាទឡតទី2ក៏បានចេញមកដូចគ្នាផងដែរជាមួយនឹងក្រុមកម្ពុជាកំពុងតែព្យាយាមធ្វើដំណើរទៅកាន់ជាមួយនឹងឡតតែយើងក៏លេជាមួយនឹងខាងមានការបើក map នៅក្នុងឡតមួយគឺ Kalu ឆែក map ឃើញពីទីអាដាមដោយសារតែចុចជាមួយនឹង skill ទី1ដូចគ្នាផងដែរអូឡតពីខាង Pavin មានបាសេត
spell ក៏មានជាមួយនឹង ultimate ក៏មានដូចគ្នាប៉ុណ្ណេះតែនៅខាងលើមានការសូនមកមួយដូចគ្នាបណ្ដាទៀតដល់បន្តការបើកមាន pop បើមកពីខាងច័ន្ទមករាអញ spam skill បានច្រើនត្រង់ណាស់មែនទែនជាមួយនឹងមើលឃើញចាប់ជាមួយនឹងកលូយកតាមដងចង់កណ្ដាលប្រាសាទរយចង់នឹងការខៃមែនទែន stand បន្តជាមួយនឹងការបាញ់ជាមួយនឹង blessing ជាមួយនឹងអត់ដាច់នោះទេមកបង្ហើយជីកកតែបាត់មកជាមួយនឹងច័ន្ទមករាឡើងមកវិញតែជាមួយនឹងខាងក្រោយបាត់បងជាមួយនឹងកលូបាត់ហើយតែជាមួយនឹងការលុតចាប់បានជាមួយនឹង Pavin AOG មកពីខាងបន្ទីសម្រាប់នឹងយឺតពេលប៉ុណ្ណឹងតែជាមួយនឹងកលូអាយ៉ាបើមិនកងវាយជាមួយនឹងការរីមួយស្មាដាប់បុកខៀលបាត់ហើយ4 hero បាត់ហើយមានរឿងអីចេះបាត់បង់តាំងទីឧត្តមទៅទៀតទៅ5នាក់ដូននឹងកលូមួយតែប៉ុណ្ណោះអញ Oh my god មិនបានតែ commit វាយកលូមិញចឹងវាយអត់ដាច់មកកកាទាំងមិញណា team fight នឹងអត់មានវត្តមានរបស់មិញកុងទេដែរយើងលឿនម៉េចមួយសិនអូយទេបាទមានជាមួយនឹងច័ន្ទមករាកាត់មកមុនគេចាំមើលតុបជាប់អត់បាទមីនៀនក៏មានតែមកវេវដែរមីនៀនកាត់បាទមួយប្រយ័ត្នគេចាប់ជាប់អត់អីទុកបានសមាជិករបស់ខាងក្រុមអង្គរវរីកម្ពុជារបស់យើងក៏បានការតន់ពេលវេលាដូចគ្នាប៉ុន្តែធីមបាយអ្វីមិនអ្វីដែលគេចំណេញគឺគ្រាន់តែ swing goal ត្រឡប់មកវិញប៉ុន្តែការយកជាមួយដល់អត់តនេះ Oh my god បងកាកាមិនយើងលឿនដែរឃើញឱកាសតែខ្ញុំគិតថាកន្លែងហ្នឹងដោយសារតែច័ន្ទអវ៉ាន់ក៏ដឹងអត់ដឹងថា IGN ចេញពីណាគេដែរបាទអូយើងដឹងថាកលូនៅហ្នឹងតែចាំជាមួយនឹងមេងកុងនៅឆ្ងាយដែរណាកំប៉ាបើសិនជាមិញចាំមេងកុងតែមិនតិច team fight អែមហ្មងតាមមួយមិញបើយើងបន្ទោសគាត់ទាំងស្រុងក៏ពិបាកដែរតែដោយសារការបោកលើកលូមិញសោះតាមបន្តិចទេមកដៃនិយាយតែបើសិនជាដាច់កលូកន្លែងហ្នឹងក៏យើងចំណេញ4ទៅនឹង5ជាមួយនឹង objective lot ហ្នឹងដែរបាទចំណេញមកដាច់គេជីកបានទៀតហ្នឹងហើយវាយអត់ដាច់គេរត់រួចហើយគេជីកយើងវិញទៀតបាទកន្លែងនេះតែរៀងសោយបន្តិចបាទបើឲ្យថាខុសគឺមិនខុសទាំងស្រុងទេអូយស្ដាយមែនតែមិនតន់ជាអីទេព្រោះនៅ50បាទគ្រាន់ថាមិញបើយើងនិយាយពីភាគរយយើងអាចនឹង70ហើយបាទគេ30ទេតែឥឡូវវាទៅជា50វិញព្រោះធម្មតាដាច់ធីស្រីម្នាក់មកផ្លូវឡតគេទៀតនិយាយទៅឱកាសយើងបុកផ្ទះគេក៏បាក់គេបុកផ្ទះយើងក៏យើងពិបាកទប់ដែរដោយសារគេមានអាឡតបាទបើយើងរៀងពិបាកបុកខ្លាំងមែនតើនឹងយើងទទួលស្គាល់ដោយសារយើងខ្លាចអាឡតកវិនកំបោរបស់គេបាទយើងតែមិនអាចចេញទេអាឡតកវិនហ្នឹងអត់ដែរចេញទេតែយើងបុកវាយកវិនមុនឡូនពឹងទៅលើ passive របស់កវិនទេមិញ mix stack លោតត្រែខ្លួនឯងទៅជន់ត្រូវត្រែខ្លួនឯងទៅតែឲ្យចេញកំបោមកគឺគ្មានចេញទេបាទមិនអីទេមិនតាន់អស់សង្ឃឹមដូចគ្នាប៉ុន្តែសង្ឃឹមថាការផើមនេះនឹង reset ពួកគាត់នឹងត្រឡប់មកវិញជាមួយនឹងការទប់ lot ទី2បាទត្រូវតែប្រយ័ត្នមែនតើដើម្បីមាន spell ក៏ cool down ដែរព្រោះយើងចាយ spell គូសំនៅពេលដែល team fight មុន lot ទី2កាត់ឡើងបាទមិញបើបោកដាច់ចប់រឿងមកទេបាទបាត់សំណុំរឿង4ទៅ5ហក់មានអីលេងអីមិញយើងសោតនេះអត់មានអ្នកបើកមុខទៀតនិយាយទៅពេលអស់កលូមួយអស់អ្នកបើកមុខហ្នឹងហើយតែបាត់កលូអត់មានអីទប់មកយើងទេមិញប្រហែលជាស្ទើរទីមេកតិចនៅពេលដែលយើងញាត់ជាមួយនឹង ice spin one ទៅស្ទើរទីមេកណាមួយបើយើងមើលទៅមិញគេញុករ៉ាលឿនពេកនៅពេលដែលយើងបុកកលូធម្មតាការទៅពេលដែលយើងបុកយើងត្រូវបុកឲ្យដាច់ដល់ពេលបុកឲ្យដាច់យើងងអកស្រើយើងចំណាយ skill អស់ទៀតគេចូលមកដល់ god យើងទៀតហ្នឹងហើយបើ lot មកហើយបាទ lot មកដល់ god បាត់ហើយអញ្ចឹងហេប្រវាក់រត់មែនទេបាទអញ្ចឹងត្រឡប់មកការប្រកួតយើងវិញដូចគ្នាផងដែរបាទទៅជាការប្រកួតវគ្គ50ហើយវគ្គនេះចាំមើលអាចទប់ចោលតែខ្ញុំគិតថាអត់បញ្ហាមកឡតនេះព្រោះដោយសារយើងមាន god ដែរដើម្បីរបស់ចាន់មករាក៏ច្រើនដែរលើណា TC លើដាច់បាត់ណាអញគេបុកដាច់ដែរបាញ់បាទហើយក៏សូមអធិស្ឋានដូចគ្នាណាគ្នាដោយសារតែយើងយក line នេះគឺមិនមែន line ពីកម្ពុជាយើងផ្ទាល់ទេគឺយើងយក line ពីសិង្ហបុរីមកទេបាទយើងគ្រាន់តែបន្ថែមបញ្ចេញបញ្ចូលតិចមកវិញគាត់តែបញ្ចូលភាសាបាទខាងគេច្រឡំចុច switch ទេបាទមាញ់បាទតែ lot free clear ដូចគ្នាប៉ុន្តែតែជាមួយនឹងមីនៀននៅខាងក្រោមដូចជាមិនតន់អស់នៅឡើយទេនៅសល់មីនៀនមួយ wave ទៀតខាងលើនិងខាងក្រោម midland យើងបោះបង់ជាមួយទៅធាទូត្រេតចោលតែនៅអាចទប់មីនៀនបានធម្មតាបាត់បង់ tier 3 ទល់នឹង tier 3នៅខាងលើដូចគ្នានោះទេគេក៏បាត់បង់យើងក៏បាត់បង់ chatis យូសងយក chatis យកត្រូវឯងព្រោះគាត់អ្នកបិទទៀតទេគាត់អ្នកដកការីបាទគាត់អ្នកញុកមាត់ការីអូខេតែយកបាទអញ្ចឹងអត់តន់ជាបញ្ហាទេគេលិចទៅ 2k ត្រឡប់វិញដូចខ្ញុំនិយាយថា team fight មិញអ្វីដែលចំណេញឲ្យគេគឺគាត់តែ go swing ទេ Yes បាទហើយគេបានមក tier 3ស្ថានភាពយើងលេងបានគេ tier 3យើង tier 3 still លេងបានខ្ញុំគិតថា still លេងបានអូ Profos ពី Guinevere របស់គេបាទជាស្អីខាងឈ្មោះខាងគេយើងបានអានដែរយើងសុំហៅឈ្មោះឯរោកំប៉ិតបើអញ្ចេះដែរផាវិញណាបើគាត់យកកកហ្មងមិនដែរបងកាអូទីបាញ់កកហ្មងក៏ល្អដែរសម្រាប់គាត់បើយក Win Nature នេះក៏ត្រូវការកកដែរហ្នឹងហើយទាំងពីរនេះព្រោះត្រូវការព្រោះអាឡុតចូលទាំងផាវិនទាំងមករាចាំមករាសុទ្ធតែត្រូវការកកព្រោះ
vẽ món nó bây lên có cái bẹ có cái bẹ cho mùi đang Winter Crown này cái bẹ đôi kia và chừng cho mới chừng can lôi mình toàn đó dương mình toàn đôi kia bằng mấy cái tranh đi bằng cái lấy với mẹ rộng tha chân mai khá có tụ ban tha dương tới tại bột này một ảnh đặt chân tới tay bằng thêm thì mấy bộ ảnh đặt vô tay đồng bộ ảnh đặt cứ dương đừng can phúc hiếp đôi bánh mình chừng bà cô cha nó nếu bà chụp bà to pi bình chọc ca bà cuốt bà dương đừng phơi ca chắp của món này thôi tại cặp phong tu snan nơi watch party bà dương con này bà to tạt chắp á chỉ mới đang final sla từ lớp chăn macra mà mình chỉ càng nhiên một tên tay có kê mình chạy flick tay ta bảo mình chạy flick này chờ đây nè bà mình phao bên ban này phao bên ban chắp vào này dạ ai giá bà chạy flicker chấm nanh bà mùi lọt dương mùi cái thứ tới sầm khán ai chị anh này bởi dương vậy thì tới dương thời thái bởi dương còn là nhó dương nhó ai chị anh bà tam ca cắt bao nhóm và hai chị mẹ cả chân bạc nè bà bởi vì món ai chỗ đó mà hồi dân đây vì món dân hai captain đi rồi yeah bà bà off bà đào bên con phở tri nó ngày thì tới ngày ôi mày chăng tại cho môi đang ai da cho môi đang máu trái flicker môi máu được chiếm đâu này tại cho môi đang cam bằng nia vô tam đong bố đây cho môi đang lưu đây đây bay cho môi đang lưu đây bay vô cho môi đang lưu thế ban cho môi đang lưu to cho môi đang tia đom cho môi làm bao nhiêu đây mình chơi con làm bao nhiêu đây mình tia đom đây cho môi đang bạn bay cùng môi đo nó môi nó tê cho môi đang bay là chắp ban cho môi đang thay bên bao tụi mẹ cho tam đong bay bo cho môi đang cam phu vô mà bị càng chăn ban chắp ban ok chắp rồi ta làm đây cái ban bao ai làm to bay chơi đây tê bị là cái đó thôi to năng bay bốn đồn thằng pi đây bốn đồn pi tại clear minion sân vô lọt cam phân bánh mấy nhá bông cả ca nhóm cắt hàng trẻ không cam chia bao nhiêu bà sân chỉ có lên safe tiếng năng màn tích à lọt năng free mà admin thêm phai chẳng này à buộc phải ok flick tay từ đó con lột mang ôi mấy tới có mấy cái vai dòm tay còn là tha kia nhỏ hiện nay bởi vậy chứ kia nhỏ hiện nay là bởi dựng ở đây ê Mystic Gus Boom Lord chia môi năng lo ti bay lệ lơ tay nó bọc không Campuchia chấm đầu bọt mi nó bom mình cùng respawn mà bên được thế bên này sang sau bên ti anh năng miên cho mình speaker mà bên toàn bà ê lọt lỡ được lươn nó này lọt đi bó mấy thế bên toàn mỏm lọt từ đó dân miên miên lỡ mà béo tục ai tỷ lệ dân nái tay kê cọc bên nái kê sam bay dân mập đập chiêng dân bên môn mà là mom lấy man dễ bà dân pin môn bà sân chỉ dân không biết lấy mít ấy cái admin flick á này tay bởi dân chăm lên mùi lót khang khỏi ấy ai đừng kê full bà giờ tới mình đó nghe cái bông mà dân vú nè cái bông mà dân vú từ xa tiệt đom có miếng chụp vật đi năng này cái ray ro vú là anh chụp vật năng bà lúc mơ mà cái lú cả mấy đêm mà lên mùi lót evil nè dân lót evil nè bà lót evil dân đây chặt lót năng mình đi phân chởn tiền đúng bà kia để liền lươn đấy nghe ở đây tiệt đom cang khỏi phải vô cho mình tia sri trai vô tam đó cho mình tia đom chấm bật rồi sai nằm bên final sla chọn co bay bom mà mình chúng mình cao flicker mà bia lót chúng mình cao chúng mình sticker chúng mình đang cái đi chúng mình là cha ta chúng mình phao bên tay mà đây mà coi cho chúng mình đi vật bây chúng mình đi vật làm mà chúng mình cả đôi chấm mặt lên làm đây phải chấm rồi đây phải chạy vô có bay mà đi chúng mình cao phải chạy vô tia đom nó kia bên đây chúng mình hai cái bắt chúng mình phao bên ba thai mi rưỡi chạy tay chúng mình đang chăn mặt ra có một toàn đây chúng mình đang chăn đầu ban cầm toàn đây anh đâu thôi ban mình đây nô tê bà đây Shopee ê cho mua flick cái năng mạc ra mi rưỡi cha Mystic Ghost mà mình lại bông môi bên này chẳng chào cái này trong tay nó ta bắt bằng chia môi năng mạc ra bắt ta hơi tay rụt đuôi pi chăn đầu van ở đây nó tê trong môi vai chạm môi vai mà đừng ôi bong ca vậy thì nhóm chắp rắm tôi thì nhóm tay vậy chẳng cloud bọc hà viên cua tại bẹ viên thờ crown có đôi thâm do chụp vật tới mình ba tay quạt lột ultimate cả đá vuôngแต่ง có admin win on the chart admin win thật grand cả rí ชอบ anh bây giờ tạ quạt lô គាត់ មក វិញ cái lô គេ ចាប់ ជាប់ បាត់ mình nên cắt 4 10 11 cắt មាន bảo vệ 15 1 វិនាទី កាត់ តន់ មក ពី មេង កោ តប នៅ តប ទេ ហើយ មិន តន់ អស់ ហើយ កាស នោះ ទេ កុំ តន់ ណា ភើ អូយ បេះដូង ខ្ញុំ វិញ ចោះ ញ៉ាំ បាញ់ ចោះ ញ៉ាំ អីគេ ចោះ ញ៉ាំ នំ បញ្ចុក អស់ ហើយ នំ បញ្ចុក បាទ ចោះ ញ៉ាំ នំ បញ្ចុក អស់ ហើយ សកនេះ សខ្មែរ អូយ ឡងខ្មែរ អូយ បុក ពោះ បាទ អត់អីទេ
มันตอนตนาได้กำตอนอาไป ở đây nhom pay đã vẽ bốc té năng mó bao cả เฮ้ยมันเหยียงใหญ่ได้ ở đây cầm bắt đôi nhom giấyยังทำหาวินกอดตัวแต่วินถักคราวมวยมาหล่อบ่มพด ก่อนเมียนชมวยวินเนเชอร์มันไม่จะสร้างจังมันวินตะครั้งก็จะอัดจังดูในบันไดแล้วชมวยวินเนเชอร์จังฟ้าลอดแต่ชมวยวัดเมียนบางครั้งมีการโซนบางแม่ดูที่บันไดสมัยจังไปยังเมียนชมวยสเปรย์คลุมพกยอดตามน้องห่างเกอดเมียนใบฟลิกเกอร์นะกระไรนี่คือจำนวนยอดแมนเต้นบางสัญญาณกองบางเนี่ยคือเมียนเพลินารถตัดยาบันโยเตแต่ชมวยนั่นหลอดเมียนเก็บยังปกเกไปเพลินยังน่าเศร้าแบบเพลินอัดเมียนจะไปแห่ ยังเลยมินิเพรสเซอร์เลยมินิเพรสเซอร์ มวยต่อตั้งหามาบานเว้งมาทานเนี่ยตัวสนาตามยาการไล่ก็โดยเฉพาะตัวสารชุมนุมวอชพาร์ตี้นอเปียเคมบูดีอาร์นาโนเตชุมนุมกรมการเชียร์วอยังกรมตอนออสเกอร์ชุมนุมการจ้องยกบ้านชุมนุมลอตีบูขายเกตายบนยังเดลัยอยู่เกมินสเปซฟลิกเกอร์แต่เรามาเป็นอย่างไซเกมินสเปซฟลิกเกอร์ใบเนี่ยดอกเทปได้มีเนี่ยนำมาต่อกาบกยืนซอชุมนุมที่ซีเทรนบนข้างกล้าวมีเนี่ยข้างกล้าวนำมาต่อกาบกด้วยขึ้นมาได้หลอดก็มาต่อนั่นแหละอีมอแต่ละทีจังมาปีแมงกงด้วยขึ้นมาได้แอมอเรียงชมในกันเลยกรมการเชียร์โดยสายแต่มีเนี่ยข้างกล้าวกำปงแตะดะสัมเปียยอแต่แม่แตนบาสันเจียกรมมีนมาเอาตะตุบอ่านต่างๆเตะบ่าจะเมื่อมวยล้อในใต้กรมมีนมาก็จังขมิดเล่นเลื่อนให้เอาจังไอเดเล่ยูหนูเต้แต่มีเนี่ยซอติกคลังมาแดนมีเนี่ยซอติกคลังมาแดนบ่มีเนี่ยได้คอตะเตียจังแม่ตามเวพลดอาจนั่งมีการฟังล้อตามเราก็ไปมาเลยการีเตยจังบอลเวียนในการกล่าวมาได้นั่งเกี่ยวได้เตะเจ้านัดนะเตะเจ้าจะเป็นนั่งเกี่ยวไปกูเป็นระเบียจับปานจะเป็นนั่งเป็นได้เตะปันจะเป็นนั่งเป็นสติกัสดัดจะเป็นนั่งเป็นไฟลาซาปากนี่ปีเบกงจับปานบาดาจะหลอดตายจะเป็นนั่งกลอยจะเป็นนั่งเป็นตะกาวได้บัดมองจะเป็นจันมากระจะเป็นนักกระตอนเต็มเลยเดียวไปตายจะเป็นนั่งกลอยเป็นจะเป็นนั่งกระลูนมาต่อไปกลอยตายจะเป็นที่ไฟการจะยังไงจะเป็นเอลจีเราถอยตายจะเป็นกระลูนมาต่อการโซ่ระบายยังจะเจนยังกลอยไปไหนเบกงไฟลาซาช่วยเป็นนักการโตจะเป็นมอทัลตีมีการช่วยเป็นนักการบอลมาต่อการนักเรียนไปตายจะเป็นเบกงในการดาวถอยจะเป็นกำลังจะบัดจะพาวินบัตเตอร์ไฮตายมาตอนจับชุมพลจันทร์บันก็มาตอนตะนานดอกเทียมมาได้เพียชุมพลมอทัลตีตายชุมพลนังตีโอดำนังเมียนชมวยนังชีบัดกระเลกชมวยนังเมกงไฟกงไฟบอกแกได้มันมาโนเตไปเยอะเป็นทำไมสมาชิกว่าโครงการเจริญการบริโภคได้ไม่ได้อันเลิศอัดเตียดิบางเนี่ยบัดบังชุมพลจันทร์วันบาได้บ่าก็จังบางเนี่ยฟาลอดฟาเคลียจะตามน้องนำไปน้อยทีมไฟนี่ก็ไม่มินิเพรสเซอร์มันเลื้อนนะบ่าจังเพลียมชมเมื่อมือทีมไฟมือนี่อันตบจอบได้เตะตายนะมันยังเป็นสมาชิกบอมบี้ยังมาคมปงแต่ยอนลอดมาเตอร์ไฮโอ้ my god โดยแต่ยมบ้านในยัยจังพาวินกอดอัดบ้านไปเช่นดิเมย์หนูเต้โดยซาแต่กอดเตอร์บ้านจูเส้นนั่งกระลุ้นล็อกกอดให้กอดแปะวินเถอะคราวเต้กอดแปะวินเอาเนเชอร์แต่ยังตั้งเสียไปดิเมย์แต่ล็อกกอดเหมือนมันชิการีเต้การีแกไปกอดเต้ปัจจุบันการีแกไว้แต่เหม่งกงให้หนังติวดำตายบ้านนมาให้อาร์ลอดมากระลุ้ให้อาร์ลอดล็อกแต่แม่กระดาษจังกอดทั่วไอ้ยังผมบ้าเลยแม่แต่แต่งพาวินกอดแปะกอดก็เป็นแต่ชื่อไฟไม่ได้รถอะไรไปถึงเส้นยอมไอ้ยะบาดเนี่ยตายมันตอนชีกอโดยที่พนาตลอดมันตอนมาดอนแล้วเตมีเนี่ยนะครั้งกรามชนะครั้งมาแต่สมัยเจ้ากรรมเจ้าการออดึงเนี่ยมาได้มวยสนันตอนไหนยมสไนด์มาทีมไฟปูนโตแถมมามองกับการแต่งอาร์ลอดนึกง่ายเหมือนเต้นแต่ทีมไฟนี่ก็แปลงแมกระเอากระลูล็อกโซโลเคียได้โซโลเคียให้ทีมไฟเลยยมโดนใหญ่ยังพาวินก็อัดบ้านโชว์ดอกระรีเต้กระรีจงเมาส์ก็โจกระรีเต้ก็เชียมไว้เนี่ยมุกไว้แต่เลยอาร์ลอดหรือมวยก็จูเซนแต่ก็ไม่ได้ไม่ไว้กระรีเพราะกระรีฟรีไม่ไว้ตีดอมนั่งเหม่งกงหลังโลเชียมรถประสาทเป็นยังอ่อนเลยบ่าจังจะเมื่อสังคมดักกรมการเชียร์บ่ายังไอ้จังตบจอบมวยลอดนี่ได้เชียร์ลอดอีโวลอดตีพรำพงได้บ่าสมาชิกพรำตัวทั้งพรำอดเมียนเนี่ยโนเต้ใต้เนี่ยเป็นวิ่งโดยเนี่ยพอนายบ่าเจียร์ไซต์ใต้หมอทอลเมียนปีกโลไฟนอลสลาตะเลยพาเวนบ่าออโตเมตบ่าจมูกเนี่ยเป็นสติ๊กเกอร์ดัดจมูกเนี่ยลอดบ่าได้เอโอจีมาเป็นตีดอมดึกเดียวบ่าได้กระดิ่งจมูกเนี่ยเป็นดึกเดียวบ่าได้จมูกเนี่ยการจันทร์บ่าการบ่าที่ขาดัดจมูกเนี่ยเป็นบ่าได้จมูกเนี่ยการตบยอดบัดจมูกเนี่ยไปเราข้างมีมากรมการเชียร์บ่าบ้านโนเต้บ่าตึงไปจมูกเนี่ยก็รู้บ่าได้แต่จมูกเนี่ยบ่าตึงบ่าจูเซนก็บ่ได้ตัวบ้านบ่าได้ซาแต่ปีเนี่ยเต็มแล้วบอกเตี้ยเวงมาโนเต้บอกเตี้ยเวงบ่าส่งลูกเพียบช่างเมาบ่าอย่างนั้นมันเสมอแต่แมงกงเดินจับจมูกจูเซนปังไปล่างเชื่อมมาต่อปีเมกงมวยต่อหนึ่งปีเมกงเชวัตอมตะมันไอ้บอกมาอยู่เลยไอ้มาต่อบอกมีบอกเป็นลูกเรียบมาได้จุ่มเป็นมิเนียนมิเลนกอมาดาวจุ่มเป็นไว้จอดกันเชียร์มาแต่ดาวจังเตยนากันลูจังกะมิเนียนกกะมันมาได้แอนมิดlet's go เสมอแต่นะไม่ยังถ่ายแต่เลื่อนเยอะแต่ไม่เต้นแต่ซาแต่มิเนียนในขังกล้ามกับพวกแต่พวกแท้ยังได้กินได้บ้างไงป่าจุ่มในการชับไปจุ่มในกันลูเมสเตก้าไปได้จุ่มในกันไปได้ไปเอ้อามิเนียนไอ้ตายมามือเดียวไปจังกะตัวนี้กะก็
មិនជាប់ដែរ បាយទេ ចៃយ៉ាងណាលើវគ្គទី2ក៏បានដល់ក្រុមកម្ពុជា បាទមួយវគ្គនេះគឺធ្ងន់អឹបយកតែមែនតែនបាទពីក្រុមកម្ពុជារបស់យើងអង្គរវេលាអ្នកទស្សនានៅក្នុងការ live អ្នកមកមើលទស្សនានៅក្នុង Voice Party នៅទីតាំងនៃការប្រកួតផ្ទាល់នេះអូ my